បាទទស្សនិកជនជាទីគោរពខ្ញុំបន្តព័ត៌មានជាបន្តទៀតនៅវគ្គទី4ដែលជាវគ្គចុងក្រោយគឺក្រសួងអប់រំបានលើកទឹកចិត្តឲ្យនិស្សិតកម្ពុជាគឺដាក់ពាក្យប្រឡងយកអាហារូបករណ៍ទៅសិក្សានៅប្រទេសជប៉ុនបាទនេះគឺជាការសិក្សាមួយដើម្បីបន្ថែមមួយកម្រិតទៀតបន្ទាប់ពីយើងសិក្សានៅក្នុងប្រទេសនិស្សិតទាំងអស់គឺទទួលការជំរុញពីរដ្ឋាភិបាលកម្ពុជាត្រូវតែបន្តការសិក្សានៅក្រៅប្រទេសដើម្បីធ្វើយ៉ាងណាទទួលបានបទពិសោធន៍ជាបន្តបន្ទាប់ផងដែរបាទមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកទឹកចិត្តនិងណែនាំឲ្យសិស្សនិស្សិតកម្ពុជាចាប់អារម្មណ៍និងដាក់ពាក្យប្រឡងយកអាហារូបករណ៍សម្រាប់ទៅសិក្សានៅប្រទេសជប៉ុនដើម្បីទទួលបាននូវចំណេះដឹងនិងបទពិសោធន៍ការងារក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិក្នុងពិព័រណ៍ស្ដីអំពីការសិក្សានៅប្រទេសជប៉ុនឆ្នាំ2014កាលពីម្សិលមិញនេះនៅវិទ្យាមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនឯកឧត្តមបណ្ឌិតចេតជេលីសកលវិទ្យាល័យសកលវិទ្យាល័យភូមិន្ទភ្នំពេញបានបង្ហាញអំពីផលប្រយោជន៍នៃការសិក្សានៅប្រទេសជប៉ុនថាពិព័រណ៍នេះគឺផ្ដល់ឱកាសសម្រាប់សិស្សនិស្សិតដើម្បីស្វែងយល់អំពីការសិក្សាថ្នាក់ឧត្តមសិក្សានៅឯបរទេសសម្រាប់ត្រៀមខ្លួនទៅសិក្សានៅប្រទេសជប៉ុនតាមរយៈអាហារូបករណ៍ឬសិក្សាបង់ថ្លៃអាដាមបានបញ្ជាក់ទៀតថាសកលវិទ្យាល័យល្បីៗចំនួន5របស់ប្រទេសជប៉ុននេះបាននាំមកនៅព័ត៌មាននិងបទពិសោធន៍ល្អៗដែលជាគន្លឹះដ៏សំខាន់ក្នុងការរៀបចំនិងគ្រប់គ្រងកែលម្អគ្រឹះស្ថានអប់រំឧត្តមសិក្សានៅកម្ពុជាឲ្យកាន់តែមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ទទួលបានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិហើយជាមធ្យោបាយសម្រាប់ពង្រឹងចំណេះដឹងរបស់ខ្លួនឲ្យកាន់តែល្អប្រសើរសម្រាប់ពិព័រណ៍ការសិក្សានៅប្រទេសជប៉ុនឆ្នាំ2014មានសកលវិទ្យាល័យធំៗរបស់ជប៉ុនចំនួន5បានចូលរួមបង្ហាញនៅកម្មវិធីសិក្សាទៅដល់សិស្សនិស្សិតកម្ពុជាក្នុងនោះមានសកលវិទ្យាល័យអន្តរជាតិជប៉ុនសកលវិទ្យាល័យ Nagoya សកលវិទ្យាល័យ Osaka សកលវិទ្យាល័យ Kyoto និងសកលវិទ្យាល័យ Meiji ហើយសិស្សនិស្សិតបានចូលរួមនៅក្នុងកម្មវិធីនេះបានបង្ហាញចំណាប់អារម្មណ៍ថាការសិក្សានៅប្រទេសជប៉ុនមានលក្ខណៈល្អប្រសើរជាងការសិក្សានៅក្នុងប្រទេសកម្ពុជាពីព្រោះវិស័យអប់រំរបស់ប្រទេសជប៉ុនគឺមានការរីកចម្រើនហើយប្រទេសជប៉ុនជាប្រទេសមួយដែលមានសេដ្ឋកិច្ចជឿនលឿននិងមានការអភិវឌ្ឍខ្លាំងដូច្នេះនៅពេលដែលសិស្សនិស្សិតទៅសិក្សានៅទីនោះនឹងទទួលបានការអប់រំប្រកបដោយគុណភាពផងដែរបាទនេះគឺជាការជំរុញក៏ដូចជាលើកទឹកចិត្តឲ្យនិស្សិតកម្ពុជាដែលបញ្ចប់ការសិក្សាបញ្ញាបត្រឬក៏ទើបតែបញ្ចប់នៅបាក់ឌុបអាចបន្តការសិក្សាទៅឯក្រៅប្រទេសដើម្បីធ្វើយ៉ាងណាទទួលបានចំណេះដឹងមួយដល់ល្អប្រសើរដើម្បីបន្តការអភិវឌ្ឍប្រទេសកម្ពុជាយើងឲ្យទទួលបានកំណើនសេដ្ឥកិច្ចចេះតែកើនឡើងជាបន្តបន្ទាប់បាទឥឡូវយើងចាប់ព័ត៌មាននឹងតែប៉ុណ្្នឹងចោះកញ្ញាសុភីចាឥឡូវនេះងាកចូលទៅខេត្តប៉ៃលិនវិញម្ដងដែលប្រជាពលរដ្ឋក្រីក្រនៅខេត្តប៉ៃលិនបានទទួលការពិនិត្យនិងព្យាបាលមាត់ធ្មេញដោយឥតគិតថ្លៃក្រុមគ្រូពេទ្យស្ម័គ្រចិត្តមកពីប្រទេសកូរ៉េបានចុះទៅពិនិត្យនិងព្យាបាលសុខភាពមាត់ធ្មេញដល់ប្រជាពលរដ្ឋក្នុងខេត្តប៉ៃលិនដោយឥតគិតថ្លៃរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី25ដល់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2014លោកយិនសាំងហេងតំណាងឲ្យក្រុមហ៊ុនសុងមួនបានឲ្យដឹងថាដោយមើលឃើញថាបញ្ហាមាត់ធ្មេញមានសារៈសំខាន់ចំពោះមនុស្សគ្រប់រូបចាប់តាំងពីវ័យក្មេងរហូតដល់វ័យចាស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តមាត់ធ្មេញមកពីប្រទេសកូរ៉េដែលមានបច្ចេកទេសនិងបទពិសោធន៍ខ្ពស់ក្នុងការព្យាបាលបានណែនាំពីវិធីថែទាំនិងព្យាបាលសុខភាពមាត់ធ្មេញដល់ប្រជាពលរដ្ឋក្នុងខេត្តប៉ៃលិននៅការិយាល័យតំណាងរាជខេត្តប៉ៃលិនស្ថិតនៅក្នុងភូមិបដនៀវសង្កាត់ប៉ៃលិនក្រុងប៉ៃលិនខេត្តប៉ៃលិនការពិនិត្យនិងព្យាបាលសុខភាពមាត់ធ្មេញលើកទី2គឺបានសហការនិងគាំទ្រពីសំណាក់លោកជំទាវបានស្រីមុំតំណាងរាជខេត្តប៉ៃលិនក្នុងគោលបំណងឲ្យបងប្អូនប្រជាពលរដ្ឋក្នុងខេត្តដែលមានបញ្ហាសុខភាពមាត់ធ្មេញមកទទួលសេវាព្យាបាលដោយឥតគិតថ្លៃពីក្រុមគ្រូពេទ្យព្រោះថាការព្យាបាលនេះគឺអាចសម្រួលដល់បងប្អូនយើងដែលមានជីវភាពខ្វះខាតបានមួយកម្រិតដែរកម្មវិធីនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋព្រោះបច្ចុប្បន្នរាជរដ្ឋាភិបាលកំពុងតែយកចិត្តទុកដាក់អំពីបញ្ហាសុខភាពមាត់ធ្មេញដល់ប្រជាពលរដ្ឋជានិច្ចបាទនេះគឺជាការផ្ដល់ការជួយសង្គ្រោះក៏ដូចជាការជួយពិនិត្យដល់ឯកថ្លៃពីសាធារណរដ្ឋកូរ៉េបាទហើយយើងបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះយើងបន្តព័ត៌មានអំពីដំណកន្លែងកំសាន្តសម្រាប់ក្មេងៗវិញម្ដងបាទដើម្បីផ្ដល់ភាពរីករាយនឹងទទួលបាននៅឧបករណ៍យ៉ាងច្រើនគ្រប់ប្រភេទទៅដល់យុវវ័យក៏ដូចជាកុមារនោះសួនកំសាន្តត្រីមដែនក៏បានបង្ហាញនៅសួនទឹកថ្មីសម្រាប់កុមារក្នុងការចូលកំសាន្តនៅចុងសប្ដាហ៍របស់ក្រុមគ្រួសារផងដែរនៅក្នុងពិធីបើកសួនទឹកសម្រាប់កុមារនៅព្រឹកថ្ងៃទី27ខែវិច្ឆិកានេះលោកសឿងសៅរីតំណាងផ្នែក
ទីផ្សារសួនកំសាន្តត្រីមឡែនបានលើកឡើងថាសួនកំសាន្តត្រីមឡែនគឺជាកន្លែងដ៏ទំនើបនិងធំជាងគេហើយផ្ដល់ការកំសាន្តយ៉ាងច្រើនផងដែរលោកបានបញ្ជាក់ថាការបង្ហាញនៅឧបករណ៍ថ្មីដែលមានតម្លើងនៅក្នុងសួនទឹកសម្រាប់កុមារនេះគឺដើម្បីទាក់ទាញឲ្យកុមារកម្មាបានមកលេងកំសាន្តនៅថ្ងៃចុងសប្តាហ៍ផងដែរបាទលោកបន្តទៀតថាសួនទឹកកំសាន្តថ្មីនេះបានផ្ដល់ភាពរីករាយទៅដល់កុមារតូចៗដែលលេងនៅក្រោមឧបករណ៍បាញ់ទ
นึงตับเป็นนึงจ่อให้พรมีนห้องเมฟเฟอร์ซิลบานมาลตีมันจ่อให้ให้ยังขยมสมอคุณจมพัวกาคอนโทรลหนึ่งตามด้านตัวตัวห้องเมฟเอชดีทีวีบานในปีนี้ยังขยมตั้งปีเนี่ยพรมเทียงสักการะในตัวตัวห้องเมฟเอชดีทีวีสมอคุณสมจมเรียบเรียบจูบคะแนนในทางไอซ์ตามเปเปอร์เรียนหนึ่งมองได้